ប្រធានរដ្ឋបាលជលផលឲ្យដំណើរធួបានមានប្រសាសន៍កាលពីថ្ងៃអង្គារថានៅឆ្នាំនេះមានត្រីសម្បូរជាងឆ្នាំមុនគឺប្រមាណជាពី5ទៅ10%ដែលដងស៊ីតេត្រីបានក្នុងមួយម៉ែត្រគីបនោះគឺមានត្រីប្រមាណជា400 20 20ក្បាលច្រើនជាងឆ្នាំមុនរហូតដល់30ដងបាទទាំងនេះបានបណ្ដាលមកពីការកំណែទម្រង់លោនេសាទគឺដោយមានតំបន់អភិរក្សការពារឲ្យបានយ៉ាងល្អ ជាឯកចំណែកឯវិធានការបង្ក្រាបបទល្មើសកន្លែងធំៗត្រូវបានកំទេចចោលម្យ៉ាងដូចជាដោយសារតែឆ្នាំនេះទឹកមានសំទុះទឹកទន្លេសាបបានឡើងខ្លាំងនៅរដូវផងយោងតាមរបាយការណ៍របស់ប្រធានយុគថាប្រធានការិយាល័យវិវិតកម្មនយុគឋានអធិការកិច្ចកិច្ចការរដ្ឋបាលនិងនីតិកម្មរដ្ឋបាលជលផលបានចេញផ្សាយកាលពីម្សិលមិញបានដឹងថា ក្នុងរយៈពេលដប់ឆ្នាំឬឆ្នាំក្តីក្នុងរយៈពេលដប់ខែឆ្នាំ2013ក្រុមការងារបានឃាត់ខ្លួនជនល្មើសប្រមាណជា130នាក់គឺបញ្ជូនទៅតុលាការហើយជាប់ពន្ធនាគារមានចំនួន80នាក់របាយការណ៍បានបន្តថាបទល្មើសដែលបានបង្ក្រាបក្នុងរយៈពេលដប់ខែនេះគឺមានចំនួន2873សំណុំរឿងដែលបានបំផ្លាញនៅពោះដែលបាននិងបានបំផ្លាញនៅវត្ថុតាងចំនួន2639វត្ថុតាងមានតួលេខនេះបានបង្ហាញពីការធ្លាក់ចុះប្រមាណជា 1000 ករណីបើធៀបនៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនរបាយការណ៍រដ្ឋបាលរបាយការណ៍រដ្ឋាភិបាលកម្ពុជាដែលបានចេញផ្សាយឲ្យដឹងថាឆ្នាំ 2012 រដ្ឋាភិបាលបានរំលាយលោនេសាទបន្ថែមចំនួន80លោដែលមានផ្ទៃសរុបប្រមាណជាង 415,000 ហិកតាដែលនេះជាលោជាផ្ទៃលោនេសាទប្រមាណដែលក្នុងនោះមានលោនេសាទប្រមាណជា 317,000 ហិកតាគឺស្មើនឹង 76.56% 50% គឺត្រូវបានរក្សាទុកឲ្យប្រជាពលរដ្ឋធ្វើនេសាទជាលក្ខណៈគ្រួសារនិងរៀបចំសហគមន៍នេសាទបន្ថែមទៀតគឺថ្មីៗនេះ គឺមានសហគមន៍នេសាទបានកើនឡើងចំនួន47សហគមន៍ដើម្បីគ្រប់គ្រងនិងប្រើប្រាស់ធនធានជលផលដោយនិរន្តរភាពបាទនេះគឺជាការបង្ហាញឲ្យដឹងអំពីអគ្គនាយកដ្ឋានជលផលអគ្គនាយកដ្ឋានរដ្ឋបាលជលផលពីកំណើននៃត្រីនៅក្នុងឆ្នាំនេះដោយសារតែមានទឹកចំនួនផងលោកសឿនសាយហើយនឹងការអន្តរាគមន៍នៅការខ្វាត់ចាប់នៅបទល្មើសនេសាទផ្សេងៗបាទចំណែកព័ត៌មានជាបន្ទាប់គឺក្រសួងការងារបានកោះហៅ តំណាងរោងចក្រ SL ជាមួយនឹងសហជីពស៊ីខាដូដើម្បីបានប៉ះទង្គិចគ្នាយ៉ាងធ្ងន់ធ្ងរកាលពីម្សិលមិញនោះដើម្បីចូលខ្លួនមកដោះស្រាយរឿងបញ្ហាកោតកម្មរបស់កម្មករបាទយោងតាមឯកឧត្តមសាទសមុទ្ររដ្ឋលេខាធិការក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈបានប្រាប់ទូទួល CTN ឲ្យដឹងថាក្រសួងការងារបានចេញលិខិតកោះហៅបន្ទាន់មួយទៅកាន់រោងចក្រ SL Megaman Processing និងលោកអាធុនប្រធានសហជីពស៊ីខាដូដើម្បីចូលជួបគ្នាដោះស្រាយបញ្ហាវិវាទរ៉ាំរ៉ៃនេះឯកឧត្តមបានបន្តថាប្រសិនបើភាគីទាំងពីរបានចូលជួបគ្នាតាមការកោះហៅរបស់ក្រសួងនោះវិវាទរ៉ាំរ៉ៃនេះនឹងមិនអាចបញ្ចប់បានសូមបញ្ជាក់ថាសូមជម្រាបថាការកោះហៅជាបន្ទាន់នេះគឺបានធ្វើឡើងក្រោយពេលដែលមានការប៉ះទង្គិចរវាងអ្នកតវ៉ា រោងចក្រ SL ជាមួយនឹងសមត្ថកិច្ចកាលពីព្រឹកថ្ងៃអង្គារទី12ខែវិច្ឆិកានៅមុខវត្តស្ទឹងមានជ័យជិតស្ពានស្ទឹងមានជ័យនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញវិលីមម៉ោង9ព្រឹកក្នុងហេតុការណ៍នោះបានបណ្ដាលឲ្យមានស្ត្រីម្នាក់ស្លាប់គឺអ្នកលក់បាយនៅក្បែរជាប់ប្រព័ន្ធរុសាលាបឋមសិក្សាស្ទឹងមានជ័យទល់មុខវត្តស្ទឹងមានជ័យនិងរងរបួសជាច្រើនអ្នកផ្សេងទៀតដែលបានតទាំងអ្នកចរវ៉ាទាំងសមត្ថកិច្ច ទាំងសមត្ថកិច្ចខាងពន្លត់អគ្គិភ័យអ្នកសមត្ថកិច្ចដែលពន្លត់អគ្គិភ័យនោះរងរបួស 5 នាក់និងរងរបួស ធ្ងន់ 5 នាក់និងស្រាល 2 នាក់សមត្ថកិច្ចផ្សេងទៀតក៏មានការរងរបួសផងដែរបាទនេះគឺប៉ុន្តែការតវ៉ានោះត្រូវបានរំសាយវិញនៅវេលាម៉ោង 11:40នាទីនៅពេលដែលសមត្ថកិច្ចបានចាប់វិធានការអន្តរាគមន៍ពីកងកម្លាំងនគរបាលរាជធានីភ្នំពេញនិងរាជអាវុធហត្ថណា ហើយបានបំបីវងតវ៉ាកម្មករ SL ព្រមទាំងឃាត់ខ្លួនបានមនុស្សចំនួន 30 នាក់នឹងអង្គដើម្បីធ្វើការសាកសួរ
ស្រាវជ្រាវរកមូលហេតុពិតប្រកបនៃការបង្កឲ្យមានការប៉ះពាល់ប៉ះទង្គិចធ្ងន់ធ្ងររវាងអ្នកតវ៉ានិងសមត្ថកិច្ចបាទព្រោះថានៅក្នុងការតវ៉ានោះគឺក្រុមអ្នកតវ៉ាបានដុតបំផ្លាញរថយន្តរបស់សមត្ថកិច្ចដល់ទៅពីរគ្រឿងហើយមូតូក៏ចំនួនពីរគ្រឿងដែរហើយបើតាមទិន្នន័យចុងក្រោយរបស់អគ្គស្នងការនគរបាលជាតិនោះឃើញថាបណ្ដាកងកម្លាំងសមត្ថកិច្ចបានរងរបួសធ្ងន់និងស្រាលរហូតដល់ 47 នាក់ហើយមានប្រជាពលរដ្ឋម្នាក់បានស្លាប់និងមានរបួសធ្ងន់ក៏ជាពលរដ្ឋមានរបួសធ្ងន់ក៏នោះ9នាក់បាទនេះគឺការបង្ហាញចំណន័យហើយចុងក្រោយរបស់អគ្គនាយកឋានអគ្គស្នងការនគរបាលជាតិបាទបាទតែឡើយយើងត្រឡប់មកមើលព័ត៌មានមួយទៀតដែលបានបង្ហាញថាបញ្ហាចតរថយន្តបាទនៅតាមសួនច្បារនៅខាងខណ្ឌដូនពេញនៅជុំវិញ ទីលានប្រជាធិបតេយ្យនោះនៅតែមិនមានដំណោះស្រាយណាមួយពីអាជ្ញាធរព្រោះថានៅកន្លែងនោះត្រូវបានប្រជាពលរដ្ឋរីគុណថាទៅជាទម្លាប់ទៅហើយគឺអ្នកដែលចតរថយន្តនោះបាទបញ្ហាឡានដែលបានចតនៅក្នុងសង្កាត់វត្តភ្នំស្ថិតនៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញជុំវិញទីលានប្រជាធិបតេយ្យមិនអាចមិនមានអាជ្ញាធរចុះទៅធ្វើការអប់រំណែនាំនៅឡើយនៅពេលនេះជាហេតុធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញ មានការរីកគុណអាជ្ញាធរយ៉ាងខ្លាំងៗជាពិសេសសាលារាជធានីភ្នំពេញនិងខណ្ឌដូនពេញតែម្ដងយ៉ាងណាក៏ដោយសុកលោកសុកសម្បត្តិអភិបាលខណ្ឌដូនពេញក៏បានប្រាប់ CTN ឲ្យដឹងថាលោកមិនបានទទួលផលជាលុយកាក់ជុំវិញបញ្ហាចតឡានលានលក់តាមដងផ្លូវនៅក្នុងខណ្ឌរបស់លោកនេះទេការលក់ឡានបែបអនាធិបតេយ្យនេះមកពីអ្នកគុកឈេនិងក្រុមហ៊ុនរដ្ឋសុភាពជាអ្នកទទួលខុសត្រូវ ជាមួយនឹងសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញធ្លាប់បាននិយាយថាសាលារាជធានីភ្នំពេញកំពុងរកពេលពិភាក្សារឿងនេះជាមួយនឹងអ្នកពាក់ព័ន្ធខាងលើទទួលក្នុងការទទួលខុសត្រូវលើការចតឡានបែបអនាធិបតេយ្យនេះយ៉ាងណាក៏ដោយប្រជាពលរដ្ឋចាត់ទុកនីតិវិធីរដ្ឋបាលរបស់អាជ្ញាធរមានសមត្ថភាពមានការយឺតយ៉ាវនិងមិនមានប្រសិទ្ធភាពទាល់តែសោះខណៈដែលរឿងចតឡានលក់បែបអនាធិបតេយ្យនេះមក ពីមកពីអ្នកគុកជេនិងក្រុមហ៊ុនរដ្ឋសុភាពជាអ្នកទទួលខុសត្រូវជាមួយនឹងសាលារាជធានីភ្នំពេញដោះមិនចេញដោយមិនដឹងពីមូលហេតុប្រជាពលរដ្ឋមិនបានចេញមុខប្រជាពលរដ្ឋមិនបានចេញមុខបានដល់ថាពេលទៅពេលណាទៅសាលារាជធានីភ្នំពេញចាត់វិធានការរឿងនេះព្រោះថារឿងនេះវាកើតឡើងដដែលហើយប្រជាពលរដ្ឋកំពុងរីកគុណបាទឃើញថាចំណុចបាទសួនប្រជាធិបតេយ្យនោះពួកកន្លែងហ្នឹងជាកន្លែងគុកជេបាទឃើញថាឡាននៅពេញទាំងអស់បាទទាំងសងខាងតែម្ដងហើយប្រសិនបើចតបែបនេះប្រសិនជានៅលើផ្លូវសហព័ន្ធរុស្ស៊ីនៅផ្លូវកមួនសនោះមានការស្ទះចរាចរណ៍យ៉ាងអៀតនោះយើងមិនអាចគេចទៅផ្លូវហ្នឹងបានទេបាទព្រោះចង្អៀតមែនតើបាទបាទដូច្នេះសូមឲ្យអាជ្ញាធរពិនិត្យមើលផងព្រោះដើម្បីសម្រួលចរាចរណ៍នៅក្នុងរាជធានីភ្នំពេញ បាទព័ត៌មានជាបន្ទាប់គឺប្រជាពលរដ្ឋដែលរស់នៅក្នុងរាជធានីភ្នំពេញដែលធ្លាប់រងការលំបាកនោះគឺថានៅលើប្រជាពលរដ្ឋនៅលើផ្លូវ 200 371ឥឡូវនេះគឺបានទទួលនៅផ្លូវបេតុងឡើងវិញហើយហើយគាត់មានការសុបាយចិត្តបាទប្រជាពលរដ្ឋដែលរស់នៅក្នុងរាជធានីភ្នំពេញជាពិសេសប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវ 371 ហៅថាទំនប់បឹងជំពុនធ្លាប់តែរងការលំបាកដោយសារផ្លូវចង្ហុកច្រើននិងមានធូលីដីគ្រប់ពេលវេលានោះ បានងាកមកបានងាយស្រួលឡើងបន្តិចឡើងវិញហើយក្រោយពេលដែលរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធកំពុងជួសជុលកែលម្អឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋមានការងាយស្រួលក្នុងការធ្វើដំណើរនិងរស់នៅក្បែរសងខាងផ្លូវ 371 នោះលោកប៊ុនធឿនអ្នកប្រកបរបរម៉ូតូឌុបនៅលើផ្លូវទំនប់បឹងជំពុនបានដឹងថាកាលពីផ្លូវនេះកាលពីមុនផ្លូវនេះពិតជាមានការលំបាកក្នុងការធ្វើដំណើរ ដោយសារតែមានចង្ហុកច្រើននឹងមានដីហុយយ៉ាងខ្លាំងតែឥឡូវនេះងាយស្រួលបន្តិចវិញហើយដោយសារតែរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធបានជួសជុលនិងចាក់បេតុងផ្លូវនេះឡើងវិញបាទហើយវិបាកនឹងផ្ទះជាតិនឹងពលវិបាករស់នៅបាទវាមានកលុកមានអីចឹងហុយវិបាកនៅឡើងវិបាកហូបបាយវិបាកអីចឹងឥឡូវវាបានស្រួលគាត់បាទអរគុណដល់ ដូនារីរដ្ឋាភិបាលបានកសាងផ្លូវជួយឲ្យប្រជាពលរដ្ឋឲ្យស្រួលធ្វើដំណើរបុលវុធីអ្នកបើកបរម៉ូតូឌុបអ្នកបើកបរម៉ូតូឌុបនេះបានបញ្ជាក់ថាលោករស់នៅតាមបណ្ដោយផ្លូវទំនប់បឹងជំពុននេះជាយូរឆ្នាំមកហើយ
Look some or couldn't dial what have you bang and the bank could cool out the cheap or what no loot money. Oh, God, no, be the bone mouth, learning jabber. Come one moon bone to tell you call your alert, one man, get up with tongue china, you can't buy your moon. Well, moon can lick a look. Oh, down your room, a tone room, junk ban, can lick a look. Yeah, yeah, yeah. Hoi, ba lấy con ta thời gian đó dừng rùa ở con đo đo tháp bị ba lại không lại từ lâu cái đang ở chỉ bộ loạt ngọn kia đang bàn chỉ bàn rùa ở kia đang chúng đây anh nhà xây ông phà la nhà bà con bà lụa đô đô ta mình đòi chơi tụm lục bằng tụm bốn ban ở đằng phòng đài tháp và chỉ bộ loạt ở ta mình đòi tụm lục bằng tụm bốn miễn cả bị bạ giang khăng cả đòi xa tài rụt yun thông thông đặt tròn cắt lâu mùi ní ai bằng câu ai pleu mùi ni pleu tụm lục bằng tụm pun ni rong nơi ca khôi khá đời miền trùng hốc trán chỉ vì sao miền đầy hơi khắng tại lâu ní rót tha miền tại lâu ní bờ chiêu bờ rót miền ca thu sa lằng bình hái cày pil đại pleu ní ban chu ruột bạn ông nhà mình nơi tụm bốn về pleu cái lục đã khỏi cái thứ nó sạch đã khỏi tới khôi cái lục ở hà lư cái chạm bị tông sạch bên lên hơi lên ngay bài chết đã អរគុណរដ្ឋាភិបាលបានធ្វើខ្នល់ស្អាតជួយជាពលរដ្ឋឲ្យធ្វើដំណើរក៏ស្រួលនៅផ្ទះចិត្តខ្នល់ហ្នឹងក៏បាត់ហុយបាត់អីដែរមានសិទ្ធិប្រធានមន្ត្រីសាធារណការដឹកមន្ត្រីសាធារណការនឹងដឹកជញ្ជូនរាជធានីភ្នំពេញបានប្រាប់ទូរទស្សន៍ CTN ឲ្យដឹងថាតាមទូរទស្សន៍បានដឹងពីម្សិលមិញថាសម្រាប់ការជួសជុលផ្លូវទំនប់បឹងទំពុននេះទើបតែនឹងបានបញ្ចប់បានតែ ដោយឡែកត្រូវវិញស្រេងផ្លូវហាណូយនិងផ្លូវមួយចំនួនទៀតនឹងត្រូវជួសជុលនៅពេលឆាប់ៗខាងមុខព្រោះថាផ្លូវទាំងនេះក៏មានការខូចខាតធ្ងន់ធ្ងរផងដែរបាទនេះគឺជាការបញ្ជាក់របស់ខាងសាធារណការហើយជាមួយនឹងការសាងសង់ផ្លូវនេះវិញក៏មានការសាទររពីប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញផងដែរបាទដោយឡែកយើងនឹងបញ្ចប់ព័ត៌មានមួយទៀតពាក់ព័ន្ធនឹងផ្លូវនេះដែរគឺសាលារាជធានីភ្នំពេញចាប់ផ្ដើមសាងសង់ផ្លូវនិងប្រ
nông rì tình nông bánh hãy bởi chìa bộ rốt rơi tại miên ca xã ca chìa xã ca chùi ạ xâm áp bạc địch thàn lời là chơi bỏ mạng chính chất sống kia rồi tại dưới bàn phương là chắc năng kinh chắc năng tờ lọ trời chạy phù lập tiết tốt tờ dưới xâm áp rất sợ ra đi chỉ lưng bạc địch thàn không và xe bảo xe chỉ dưới chặt cháy bạc nhạc án lửa lọ nít hiểu, nít lưng không rất sợ ra đi លោក សំពិសិទ្ធប្រធានមន្ត្រីសាធារណការរាជធានីនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់ផងដែរថាផ្លូវលេខ2.3ចាប់ពីប្រឡាយអូអាគុយដល់ផ្លូវអង្គញាមុងរទ្ធីស្ថានភាពបច្ចុប្បន្នផ្លូវនេះមានជំហុកនិងសម្បុកមន់ជាច្រើនហើយខូចខាតយ៉ាងខ្លាំងដែលជាការលំបាកដល់ការធ្វើដំណើរដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុហើយម្យ៉ាងវិញទៀតនៅតាមបណ្ដោយផ្លូវនេះ ពុំទាន់មានបណ្ដាញលូនៅឡើយទេលោកបានបន្តថាដើម្បីដោះស្រាយនៅបញ្ហាយូរអង្វែងនឹងការពារបានធន់នឹងទឹកភ្លៀងក៏ដូចជាការដឹកជញ្ជូននោះមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញសិក្សាជាផ្លូវបេតុងអាមេដែលមានបានធានាទម្ងន់ដល់25តោនជាពិសេសនឹងពង្រីកផ្លូវឲ្យបានទំហំទូលាយធំទូលាយជាងមុនបាទនេះគឺជាការសាងសង់ប្រព័ន្ធបណ្ដាញ ទូរគមនាគមន៍បណ្ដាញផ្លូវគមនាគមន៍ឡើងវិញក្រោយពេលទឹកភ្លៀងរបស់អាជ្ញាធររាជធានីភ្នំពេញបាទទូទាំងជាជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាតិបានបញ្ចប់ត្រឹមនេះហើយជាបន្តលោកសឿនសိုင်းនឹងជម្រាបជូននៅព័ត៌មានអន្តរជាតិសំខាន់ៗបាទ
và số một con dương gửi lấy chúng mơ là phô rộng miền ăn tại trên là phước này với những đó dương miền chúng đồn phí để tìm muốn nó bẻ bọn tình